មីនិយាយតាបងប្អូនបងស្រីណាខ្លះដែលគាត់ធ្លាប់ញ៉ាំបាយលីជាមួយនឹងល្ងរសជាតិមិនដែរស្ងាត់ខ្ញុំហ្នឹងខ្ញុំធ្លាប់ញ៉ាំហ្នឹងគឺឈ្ងុយហើយឆ្ងាញ់មែនតើអញ្ចឹងយើងមកដឹងទាំងអស់គ្នាថាក្រៅពីឈ្ងុយហើយឆ្ងាញ់ល្ងវាផ្ដល់អត្ថប្រយោជន៍អីគេខ្លះដល់សុខភាពនិយាយតាក់ទងទៅនឹងអត្ថប្រយោជន៍របស់ល្ងនេះអត់បានដេកយល់សពហើយងើបមកនិយាយទេឬក៏គ្រាន់តែគិតចេញមកនិយាយណាគឺសត្វតែមានការឆែកនៅក្នុង website សុខភាពមិនថាភាសាថៃឬក៏ភាសាខ្មែរទេអញ្ចឹងលោកអ្នកគាត់ចង់ដឹងចេះភាសាមួយណាយើងអាចចូលទៅមើលបន្ថែមឆែកមើលទៅថាអត្ថប្រយោជន៍របស់ល្ងគឺវាមានអត្ថប្រយោជន៍អ្វីខ្លះទីមួយវាជួយព្យាបាលនិងទប់ស្កាត់នៅជំងឺខ្វះគាត់ឈាមក្រហមដែលសត្វនៅក្នុងល្ងវាសម្បូរទៅដោយសារធាតុដែកហើយធាតុដែកគឺវាមានតួនាទីក្នុងការជួយជំរុញឬក៏បង្កើននៅក្នុងការផលិតនៅគ្រាប់ឈាមក្រហមនៅក្នុងរាងកាយរបស់យើងទីពីរវាជួយប្រឆាំងទៅនឹងភាពចាស់ដែលសត្វនៅក្នុងល្ងវាសម្បូរទៅដោយជាតិដែកហើយនិងវីតាមីន B វាក៏ជួយទប់ទល់នឹងបញ្ហាតាក់ទងទៅនឹងការស្ដាប់សក់ស្កូវមុនអាយុហើយជាពិសេសហ្នឹងគឺតាក់ទងទៅនឹងប្រព័ន្ធខួរក្បាលការចងចាំចុកខ្សោយហ្នឹងគឺវាជួយបានច្រើនទី3វាជួយតាក់ទងទៅនឹងបញ្ហាឆ្អឹងដែលសត្វនៅក្នុងល្ងវាគឺជាប្រភពនៃរ៉ែធាតុដូចជា magnesium phosphorus ហើយនិងកាល់ស្យូមផងដែរចំពោះទី4វិញគឺវាជួយតាក់ទងទៅនឹងបញ្ហាបេះដូងដោយសារតែល្ងគឺមានបរិមាណនៃសារធាតុសេសាមូលីននិងសេសាមីនដែលមានផ្ទុកនៅក្នុងក្របល្ងតែម្ដងហើយវាអាចជួយកាត់បន្ថយនៃកម្រិត cholesterol ដែលវាមាននៅក្នុងរាងកាយរបស់យើងណាហើយជាពិសេសនៅក្នុងល្ងខ្មៅក៏មានផ្ទុកនៅជាតិ magnesium ដែលវាជួយបញ្ចុះសម្ពាធឈាមផងដែរហើយសម្ពាធឈាមធម្មតាបូករួមជាមួយនឹងកម្រិត cholesterol ដែលប្រកដីមួយចាំទៅធ្វើឲ្យអ្នកដែលគាត់ញ៉ាំនៅល្ងហ្នឹងគឺជៀសផុតនៅពីបញ្ហាជំងឺបេះដូងចំពោះចំណុចទី5វាជួយតាក់ទងទៅនឹងការទប់ស្កាត់នៃការកើតជំងឺហឺតបរិមាណនៃជាតិ magnesium ដែលមាននៅក្នុងក្របល្ងហ្នឹងគឺវាជួយទប់ស្កាត់នៃការកន្ត្រាក់សាច់ដុំផ្លូវដង្ហើមចំពោះអ្នកដែលគាត់កើតជំងឺហឺតផងដែរចំណុចទី6ជួយទប់ស្កាត់តាក់ទងទៅនឹងការកកើតនៃជំងឺមហារីកនៅក្នុងល្ងខ្មៅមានផ្ទុកសារធាតុហើយនឹងសម្បូរតែម្ដងទៅដោយសារធាតុម្យ៉ាងដែលមានឈ្មោះថា phytosterol និង acid phytic ហើយ magnesium នៅក្នុងនឹងដែលវាមានប្រសិទ្ធភាពក្នុងការជួយទប់ស្កាត់និងប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺមហារីកបានយ៉ាងល្អប្រសើរឈានចូលដល់ចំណុចទី7គឺការពារថ្លើមល្ងសម្បូរទៅដោយសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតកម្មដែលជួយការពារថ្លើមពីការបំផ្លាញនិងរក្សាដំណើរការនៃមុខងារថ្លើមឲ្យដំណើរការបានល្អប្រសើរឈានចូលដល់ចំណុចទី8ពិសេសតែម្ដងពួកអីល្ងក៏វាជួយតាក់ទងទៅនឹងបញ្ហាប្រព័ន្ធរំលាយអាហារនិងការទល់លាមកផងដែរនៅក្នុងប្រេងល្ងខ្មៅអ្នកទាំងអស់គ្នាវាមានផ្ទុកនៅសារធាតុប្រេងធម្មជាតិដែលវាជួយសម្រួលដល់ពោះវៀនហើយក៏វាជាប្រភពនៃកាកសរសៃដែលទប់ស្កាត់និងព្យាបាលនៅបញ្ហាជំងឺប្រព័ន្ធរំលាយអាហាររបស់យើងបានយ៉ាងល្អតែម្ដងទាំង8ចំណុចនេះវាសុទ្ធតែជាអត្ថប្រយោជន៍ដ៏ល្អមាននៅក្នុងប្រេងល្ងធម្មជាតិ